បើបងប្អូនស្អំហើយនឹងបើទៀតណាបងប្អូនល្អមែនតើវ៉ាវកាសធាតុមិនណយផលទៀតមកឃើញនិយាយពីថាពណ៌ឡើងស្រស់ស្អាតតែម្ដងណាបងប្អូននេះគឺដើមត្របែកវ៉ាវល្អល្អបងប្អូនតែសំខាន់ណាបងប្អូនខាងខ្ញុំបាននាំអារម្មណ៍របស់បងប្អូនមកស្គាល់ដើមរុក្ខជាតិមួយមួយប្រភេទដែលខាងខ្ញុំបាទអត់ស្គាល់ដែរ តើដឹងថាគេហៅដើមអីហ៎បងប្អូននេះគឺជាប្រភេទដើមស្អំបាទហើយនេះគឺជាដើមដែលខាងខ្ញុំបាទកំពុងតែបង្ហាញជូនតើអត់ទាន់ដឹងថាដើមអីនេះមើលផ្លែវាដូចស្នែងកវីអញ្ចឹងណានេះបងប្អូនឃើញទេហើយខ្ញុំបាទស៊ូមទៅចិត្តបន្តិចនេះផ្លែវាអញ្ចឹងណាបងប្អូនតែខ្ញុំអត់ស្គាល់ថាដើមហ្នឹងជាដើមអ្វីទេឃើញហើយនិយាយពីថាតំណងផ្លែវាស្រដៀងនឹងផ្លែម្ទេសប៉ុន្តែវាដូចជាស្នែងកវីហ៎បងប្អូនមើលទៅតំណងណា ហើយមិនមែនមានតែមួយដើមហ្នឹងទេណាមានពីរបីដើមមកដោះនៅគៀនដីហ៎បងប្អូនដូចស្នែងកបីចឹងមើលមើលមួយផ្លែតស្មើតែស្លឹកទៅបងប្អូននេះមានបងប្អូនណាស្គាល់ដើមហ្នឹងឯងហើយគេហៅដើមអីជួយប្រាប់ផងបងប្អូននេះមើលផ្លែវាអូយតំណងណាហើយនេះមួយដើមទៀតហើយកញុំចឹងណាអូតំណងហើយតែនេះតំណងជាងបងប្អូនអើយឡើង ចាំមើលខាងខ្ញុំបាទកាច់ជូនទៅដល់ខាងបងប្អូននៅក្នុងការទស្សនានេះនេះបងប្អូនឃើញទេអូយដល់ពេលបេះមកវាដូចស្នែងកបីអញ្ចឹងណាបងប្អូនតែអត់ដឹងថាដើមអីនេះបងប្អូននេះហើយនេះគឺជាប្រភេទដើមរបស់វា ហើយនេះគឺជាដើមម្ជូរព្រឹកបងប្អូនបាទបងប្អូនណាខ្លះក៏ស្គាល់ដើមម្ជូរព្រឹកបាទនេះគឺដើមម្ជូរព្រឹកដែលដុះនៅលើដីរបស់ខាងខ្ញុំបានបើឃើញហើយតំណងណាបងប្អូនណាស្លម្ជូរអីហ្នឹងត្រូវហ្មងនេះបាទហើយផ្លែរបស់វាគេយកធ្វើឱសថទៅបងប្អូនធ្វើជាទឹកម្ជូរព្រឹកហ៎ឃើញហើយតំណងអានេះអត់តន់អត់តន់ចេញផ្លែអត់តន់ចេញផ្កាណាចាំមើលចេញផ្លែចេញផ្កាខាងខ្ញុំបាទថតជូនម្ដងទៀតឃើញម្ដើមហ្នឹងល្អអត់កាប់ទេទុកយកផ្លែវាបងប្អូនឃើញហើយតំណងណាឡើងខៀវលវក់ហ្មង អូយតំណងណាមកជូរព្រឹកមានបងប្អូនណាស្គាល់អត់ជូរព្រឹកបែងចែកជាច្រើនប្រភេទដែរណាបងប្អូននៅប្រទេសថៃគេមានអាពណ៌រៀងស្វាយកម្ៅរបស់យើងមានពណ៌ក្រហមឃើញហើយតំណងអរគុណអរគុណដែលបានទស្សនាបើសិនមានអ្វីប្លែកទៀតខាងខ្ញុំបាទនឹងចែករំលែកណាបងប្អូន នេះបងប្អូននេះរុក្ខជាតិមួយប្រភេទទៀតណាហើយនេះមិនមែនដើមលមៀតទេណាបងប្អូនតែមានផ្កានេះឃើញហើយតំណងណាខ្លះគេហៅប្រទាឬដូងបាតណាបងប្អូនមាននឹងដីរបស់ខាងខ្ញុំបាននេះអូយផ្ការបស់វានិយាយពីថាតំណងមែនតើស្តៀងនឹងផ្កាចាហួយបើឃើញហើយនិយាយពីថាតំណងឲ្យតែឃើញផ្លែខាងខ្ញុំបាទថតជូនត្រង់ខាងបងប្អូនក្នុងការទស្សនាអញ្ចឹងណាស្តៀងលមៀតមែនតើប៉ុន្តែមិនមែនលមៀតទេណាបងប្អូន សួស្តីបងប្អូននេះដើមមនមនបារីដើមមននឹងមានផ្លែចង់ដឹងថាចាំមើលអាយុប្រហែលចេញផ្លែខាងខ្ញុំបាទនឹងបង្ហាញជូនត្រខាងបងប្អូននៅវីដេអូក្រោយទៀតណោះអូឃើញហើយតំណមែនទែននេះលាស់មេឃពីរហើយដើមនេះគឺកាច់មេឃយកមកដាំហ៎បងប្អូនតំណងណាអរគុណសម្រាប់ការគ្រប់គ្រងកុំភ្លេចតាមដាននៅជាមួយនឹងវីដេអូបន្តបន្ទាប់ហើយនេះបងប្អូនហើយគេហៅក្រូច បងប្អូនណាទីដឹងថាក្រូចអ្វីនេះអាច comment ខាងខ្ញុំបាទម្នាក់មួយផងមើលតំណងវ៉ាវកាសធាតុថ្ងៃនេះមិនណយផលមកលេងដីដល់ពេលចឹងទៅឃើញដំណាំច្រើនហើយនឹងឃើញរុក្ខជាតិលក្ខណៈរុក្ខជាតិព្រៃតំណងនេះ អរគុណច្រើនជួបគ្នានៅក្នុងវីដេអូក្រោយ។ Bye bye.